ពេលនេះក្មេងនេះវាលយពីមកខ្ញុំពាក់ចូលជូខឥឡូវពាក់ស្បែកមួយឈុតរត់ពីមកមិនដឹងស្អីទៅជាស្អីដែលលេយ៉ាងណាណាថាបតៃឥឡូវចោះឈ្មោះអ្នករ៉េបលូលាស់ចេញពីកាវៃក៏ព្រៃអាយុនៅក្មេងតែខ្ញុំលោនេះ superstar នេះគឺ fake contact ចង់ឲ្យខ្ញុំទៅធ្វើទីផ្សារតែខ្ញុំមិនទៅព្រោះមិនគ្រប់ចំនួនដុល្លារព្រោះតម្លៃនៃខ្ញុំនេះមានថ្លៃជាងពេលអាឡាំងកាមិនចេះស៊ីទេមហូបដែលបងជាតិចត់ចិញ្ច្រីងចេះស៊ីទេមហូបដែលបងជាតិចត់ដូចព្រីងអត់ចេះឈលលក់កដោរួចដាក់បាយថាលក់អាពីងអាចឈួនណាវិលលមកអញដេញចូលអីដូចជាខ្ទីង Shout out to my crew អ្នកបានផ្ដល់មេរៀនអ្នកខ្ញុំបានផ្ដល់រៀនរកគំរូខ្ញុំចេះបានច្រើនពីអ្នកចេះគ្រប់កលៈ Yeah, I can do ទោះសំដីដែលអ្នកប្រាក់ខ្ញុំគឺជាពាក្យមានន័យដែលខ្ញុំទុកនឹងត្រង់រំ1ដល់3ឆាកមួយនេះនឹងកើតនៅពេលរងើបខ្ញុំឆាប់ភ្លឺផ្លេតសំលេងខ្ញុំជាតិដូចស្ដីរងើបខ្ញុំឈ្ងុយចាប់ពីវិញមេឃលោខ្ញុំក្តៅដូចឡនំប៉័ងគេឈ្មោះខ្ញុំចាំងឆេះចេញពីផ្លេក I sold my soul to them ghosts. Nobody know I stand my blood to them ghosts. Nobody know. Nobody know គ្មានអ្នកណាគេយល់ទេព្រះដែលខ្ញុំជឿគឺជាខ្មោចលើស្រុកគេមិនយឺពីមកលត់លយតែពេលនេះក្មេងនេះវាលយមកខ្ញុំពាក់ចូលជូខបយលើតែស្បែកមួយឈុតរាប់រយពីមកមិននៅស្អីទៅជាស្អីដែលលេយ៉ាងណាណាថាបតៃឥឡូវចោះឈ្មោះអ្នករ៉េបតន្ត្រីលលាស់ជាងពីកាវៃក៏ព្រៃអាយុនៅក្មេងតែខ្ញុំលោដូច superstar។